ម៉ោងព្រះអង្គគ្រូបាននិមន្តចូលរួមក្នុងពិធីចែកទានដល់ប្រជាពលរដ្ឋដែលខ្វះខាតចំនួន 100 គ្រួសារក្នុងសម័យកាលកូវីដ-19នៅសង្កាត់បឹងកក់មួយខណ្ឌទួលគោករាជធានីភ្នំពេញ លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃព្រហស្បតិ៍ 3រោចខែពិសាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2៥៦ខែមេសាឆ្នាំ 2៦នៅក្នុងថ្ងៃនេះព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះគ្រូចារិកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យព្រមទាំងព្រះគ្រូសោតស្ដំវត្តមង្គលវ័នស្វាយដង្គមព្រះសារណៈបញ្ញាកងស៊ីនួនបាននិមន្តទៅធ្វើតេស្តសុខភាពរោគមេរោគកូវីដ-19នៅឯមន្ទីរពិសោធន៍ជាតិសុខភាពស
ក្នុងនាមជាអ្នកដឹកនាំនៃគម្រោងនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយ្យកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី 1 ការ៉េមានតម្លៃ 6,000 រៀលស្មើនឹង 1 ដុល្លារ 5កាក់និងចូលរួមចាក់ដី 1 ឡានតម្លៃ 20,500 រៀល ស្មើនឹង 6 ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ 4 ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោពញ្ញសៈឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រគុណនិងសូមអរគុណ